bà xong có rụp nâng ảnh nhạt trong tiệp xua đào bộ mèo ổ nâng sơ san sơ chết đi cái rụp bà thà nick trong miền miền mũi đã được là pi độ biếp còn phích PPPoE ក្នុង Mikrotik router យ៉ាងងាយស្រួលបំផុតនិងលឿនបំផុតសម្រាប់បងប្អូនយកទៅប្រកបមុខរបរធ្វើការងាររកស៊ីនៅក្នុងក្រុមហ៊ុនជាដើមបាទដូច្នេះកុំអោយឱកាសយើងបន្លាយពេលវេលាកាន់តែយូរដូច្នេះយើងចាប់ផ្ដើមរៀនម្ដងទៅបាទ
បាទសួស្តីបងប្អូនអរគ្នាហ្នឹងហើយបន្ទាប់ពីបានទទួលវីដេអូខ្ញុំហើយតើបងប្អូនមានចំណារអារម្មណ៍និងមានបញ្ហាអ្វីដែរទាក់ទងមួយជាមួយវីដេអូនេះបើបងប្អូនមួយចំនួនបងប្អូនទាំងអស់គ្នាមានបញ្ហាទាក់ទងមួយវីដេអូនេះមិនយល់អ្វីណាឬមានចម្ងល់អ្វីណាមិនទាន់ចេះច្បាស់បងប្អូនអាចរីកខមមិននៅខាងក្រោមជាមួយស្ថាបនាដើម្បីឆ្លើយតបខ្ញុំដើម្បីឲ្យខ្ញុំធ្វើវីដេអូនេះឲ្យបានច្រើនហើយបានចំណេះដឹងបងប្អូនយកទៅអនុវត្តផ្ទាល់ជាក់ស្ដែងច្បាស់លាស់ចេញពីខ្ញុំផងដែរបើបងប្អូនមានចម្ងល់អ្វីណាមិនសមគួរមិនទាន់ច្បាស់មិនយល់ច្បាស់ណាអាចឆាតពីខមមិនពីក្រោមខ្ញុំនឹងធ្វើវីដេអូនេះឲ្យបានច្រើនហើយតើតើបងប្អូនណាចង់រៀនពីអ្វីទៀតបងប្អូនអាចខមមិនពីក្រោមប្រាប់ខ្ញុំថាចង់ធ្វើវីដេអូអីខ្ញុំនឹងធ្វើវីដេអូហ្នឹងឲ្យបងប្អូនតាមស្នើពរបងប្អូនអរគ្នាបាទអរគុណជម្រាបលាបាទអរគុណច្រើនណា